នេះចូលគេមកដែរនិយមតាមដានស្ដាប់ប្រមីចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាតែនេះជាមាតសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាចេះស្អាតអីតែក្មេងក្មេងតារាកំប្លែងជើងចាស់ពីរដួងមើលសឹងតែមិនស្គាល់ក្រោយពីកែកុនមុខរបស់គាត់បើរត់តែស្អាតជាងមុនបងប្អូនក្រាន់តែឃើញមុខបងប្អូនប្រកាសជាបានស្គាល់បើជាមួយនឹងតារាសម្ដែងជើងចាស់និងកំប្លែងបើដល់លបីពីរដួងយាយយ៉ោបាននៅពេលថ្មីថ្មីនេះគាត់បានបង្ហាញបាទមុខរបស់គាត់បាទទៅធ្វើការកែកន់មុខមាត់បាទឲ្យរត់តែស្អាតនិងក្មេងជាងវ័យបាទដែលធ្វើឲ្យមហាជនភាគច្រើនអ្នកគ្រប់គ្រងរបស់បាទលោកយាយនឹងពិតជាមានការសប្បាយចិត្តយ៉ាងខ្លាំងទោះបីជាលោកយាយមានអាយុច្រើនក៏ដោយក៏លោកយាយបាននៅតែធ្វើការកែកន់ខ្លួននិងមុខរបស់លោកយាយនឹងឲ្យកាន់តែស្អាតបាទក្មេងជាងវ័យបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ជឿជាក់ថាទស្សនិកជនភាគច្រើនប្រកាសជាបានស្គាល់និងធ្លាប់បានស្គាល់មកហើយនៅតារាកំប្លែងជើងចាស់ពោពេញទៅដោយទេពកោសលនិងសមត្ថភាពវហាសាស័ព្ទទាំងពីរដួងយាយយ៉យនិងយាយអឿនដែលប្រឡូកនៅក្នុងវិស័យសិល្បៈកំប្លែងអរិយាពេជ្រជាច្រើនឆ្នាំណាស់មកហើយស្របជាមួយនឹងគ្នានេះផងដែរក៏មានអ្នកលេងបណ្ដាញទំនាក់ទំនងសង្គម Facebook ជាច្រើនបានចូលទៅបញ្ចេញមតិនិង comment កោតសរសើរបាទអំពីបាទសម្រស់បាទដ៏ស្រស់ស្អាតប្លែកបាទតនសម័យហើយក្មេងជើងវែងរបស់លោកយាយទាំងពីរដែលបង្ហាញឲ្យមហាជនបានឃើញដោយថតផុសនៅលើបណ្ដាញទំនាក់ទំនងសង្គមលោកយាយយ៉យនិងយាយអឿនដែលជាតារាកំប្លែងជើងចាស់បាននឹងសម្ដែងជើងចាស់គាត់បានដឹកដៃគ្នាទៅធ្វើការកែកុនមុខបាននៅហាងកែសម្ផស្សមួយកន្លែងដោយគាត់មិនបានបញ្ចេញឈ្មោះនោះទេប៉ុន្តែបានបង្ហាញមុខម្ចាស់ហាងបាទដ៏ស្រស់ស្អាតជាមួយនឹងលោកយាយទាំងពីរនាក់ដែលលោកយាយទាំងពីរនាក់នឹងបានបង្ហាញឲ្យមហាជនបានឃើញក្រោយមកទៀតតារាកំប្លែងយាយយ៉យនិងយាយអឿនបានកែកុនរួចហើយបាននោះក៏មើលទៅរត់តែស្អាតមើលសឹងតែមិនចង់ស្គាល់អ្វីដែលសំខាន់បាទយាយយ៉យនិងយាយអឿនបាននឹងទទួលបាននូវការគាំទ្របន្ថែមទៀតអំពីសំណាក់មហាជនបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា